សូមប្រុងប្រយ័ត្នសាច់ជ្រូកនិងសរីរាង្គជ្រូកបង្កកមានផ្ទុកជំងឺប៉េះអាហ្វ្រិកប្រមាណ7ពីតោនត្រូវបានមន្ត្រីជំនាញបង្ក្រាបបាននិងដុតកំទេចចោលនៅរុស្ស៊ីថ្ងៃទី17ខែកុម្ភៈឆ្នាំ2023មន្ត្រីជំនាញរបស់អគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំនិងមន្ត្រីជំនាញរបស់អគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វបានធ្វើការបំផ្លាញចោលសាច់ជ្រូកនិងសរីរាង្គជ្រូកបង្កកសរុបប្រមាណ1760គីឡូក្រាមការបំផ្លាញចោលនេះត្រូវបានរៀបចំឡើងនៅទីលានចាក់សំរាមដែលស្ថិតនៅក្នុងសង្កាត់ជើងឯកខណ្ឌដងកោរាជធានីភ្នំពេញក្រោមការដឹកនាំដោយលោកប៊ុនចម្រើនអគ្គនាយករងនៃអគ្គនាយកស្ថានកបបតំណាងឯកឧត្តមផានអូនប្រតិភូរដ្ឋាភិបាលកម្ពុជាទទួលបញ្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានកបបនិងលោកហ៊ុនសារ៉ាត់អនុប្រធាននាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វតំណាងឯកឧត្តមតាន់ផានណារ៉ាប្រតិភូរដ្ឋាភិបាលទទួលបញ្ទុកអគ្គនាយកនៃអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វសូមជម្រាបថាការដុតបំផ្លាញនេះបន្ទាប់ពីមន្ត្រីជំនាញបានចូលប្រតិបត្តិការត្រួតពិនិត្យទីតាំងស្តុកទុកចែកចាយផលិតផលសត្វស្រស់បង្កកជាច្រើនកន្លែងនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញលោកហេងម៉ាលីប្រធានសាខាកបបរាជធានីភ្នំពេញបានដឹងថាសាច់ជ្រូកនិងសរីរាង្គជ្រូកនេះគឺមានផ្ទុកវីរុសជំងឺឆ្លងប៉េះអាហ្វ្រិកខូចគុណភាពគ្មានសុវត្ថិភាពសម្រាប់អ្នកប្រើប្រាស់នោះទេដោយយោងតាមលទ្ធផលវិភាគរបស់មន្ទីរពិសោធន៍វីរុសសាស្ត្រនៃវិទ្យាសាស្ត្រស្រាវជ្រាវសុខភាពសត្វនិងផលិតកម្មសត្វរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលនាំមកបំផ្លាញចោលនេះត្រូវបានសមត្ថកិច្ចចម្រុះបង្ក្រាបបានក្នុងប្រតិបត្តិការចុះត្រួតពិនិត្យបណ្ដាឃ្លាំងស្តុកសត្វស្រស់និងបង្កកនៅរាជធានីភ្នំពេញក្នុងរយៈពេលកន្លងមកនេះគណៈរកឃើញសាច់ជ្រូកនិងសរីរាង្គជ្រូកចំនួន88ក្បាលស្មើទៅនឹង1760គីឡូក្រាមខ្ញុំសុមាពីកម្មវិធី One Insight ក្រុមហ៊ុន Magellan គម្រោងដីឡូនិងលំនៅឋានដែលមានទីតាំងនៅក្បែរតំបន់ដែលមានសក្តានុពលបំផុតនៅក្នុងខេត្តត្បូងឃ្មុំទិញដីចំការខ្នោការ៉ុតពីគម្រោង Riyadh Farm ទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញMagellan បន្ថែមចំនួនអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលតើលោកអ្នកចង់បានគម្រោងដីឡូដែលមានការបង់រំលោះសុទ្ធជាមួយនឹងការប្រាក់ 0% ដែរឬទេក្រុមហ៊ុនដង្ខៅអចលនទ្រព្យនឹងផ្ដល់ជូនលោកអ្នកនៅដីឡូបែបអាជីវកម្មនៅក្នុងតំបន់ដែលមានសក្តានុពលបំផុតនឹងការអភិវឌ្ឍលើគ្រប់វិស័យ CPC News ព័ត៌មានពិតគ្រប់ជ្រុងជ្រោយ